ពិវត្តីសារាវឌីកាន់តែស្រស់ស្អាតនិងជឿជាក់នៅក្នុងការចេញទៅប្រកួតលើឆាកអន្តរជាតិក្នុងពេលតែប៉ុន្មានថ្ងៃខាងមុខទៀតនេះបាទទោះបីជាស្ថាប័នមីស្ក្រេនកម្ពុជាកំពុងតែរងការរិះគន់ទៅលើឈុតតំណែងជាតិក៏ដោយនៅសល់មិនដល់មួយខែទេពពកកញ្ញាតំណាងប្រទេសកម្ពុជាកញ្ញាពេជ្រវតីសារាវឌីនឹងធ្វើដំណើរទៅកាន់ប្រទេសឥណ្ឌូនេស៊ីដើម្បីធ្វើការប្រកួតជាលក្ខណៈអន្តរជាតិជាមួយនឹងពពកកញ្ញាតំណាងប្រទេសជាច្រើនផ្សេងទៀតគេសង្កេតឃើញថាចាប់តាំងពីខែទៅជាពពកកញ្ញាតំណាងប្រទេសកម្ពុជាភ្លាមពេជ្រវតីសារាវឌីគឺហាក់ខំប្រឹងយ៉ាងខ្លាំងសម្រាប់ការត្រៀមប្រកួតលើឆាកអន្តរជាតិរហូតបានទៅហ្វឹកហាត់នៅក្នុងការដើរការនិយាយស្ដីការឆ្លើយសំណួរនៅក្នុងប្រទេសថៃថែមទៀតផងអ្វីដែលមហាជនកាន់តែមានសង្ឃឹមថាសារាវឌីនឹងមានឱកាសចូលទៅដល់វគ្គថប់នោះគឺរូបសម្រស់របស់នាងកាន់តែស្អាតប្លែកដែលនេះគឺពិតជាស័ក្តិសមខ្លាំងបំផុតសម្រាប់បវរកញ្ញាតំណាងប្រទេសកម្ពុជាស្របពេលជាមួយនឹងការហ្វឹកហាត់នៅប្រទេសថៃនៅក្នុងនោះកញ្ញាសារាវឌីក៏បានធ្វើការ live នៅក្នុង Facebook ផ្ទាល់របស់ខ្លួនដើម្បីជជែកគ្នាលេងជាមួយនឹងអ្នកគាំទ្រព្រមទាំងបានប្រាប់ពីដំណើរការនៃការប្រកួតខ្លះខ្លានតាក់ទងទៅនឹងឆាកអន្តរជាតិហើយនៅក្នុងនោះកញ្ញាក៏បានបញ្ជាក់ផងដែរថាឈុតតំណាងជាតិដែលត្រៀមនឹងយកទៅប្រកួតលើឆាកអន្តរជាតិនោះគឺជាឈុតគូប្រៃដែលស្ថាប័ន Miss Grand Cambodia បានធ្វើការបង្ហោះទស្សនិកជនប្រកាសជាជ្រាបជ្រាបជាមិនខានថាឈុតនេះត្រូវរងការរិះគន់យ៉ាងចាស់ដៃពីអ្នកលេងបណ្ដាញសង្គមរហូតមានការវិនិច្ឆ័យពីស្ថាប័ន Miss Grand ផ្អើលពេញវិស័យបវរកញ្ញានៅកម្ពុជាហើយបើទោះបីជារងការរិះគន់ស្ថាប័ន Miss Grand Cambodia នៅតែជជែកយកឈុតគូប្រៃនេះទៅប្រកួតលើឆាកអន្តរជាតិដដែល